ហើយអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំចង់បង្ហាញអ្នកនៅចំការរបស់ពួកខ្ញុំមានបន្លែផ្លែឈើហើយនិងផ្កាឥឡូវនេះគឺជាផ្លែស្ទ្រូប៊េរីដែលខ្ញុំចង់បង្ហាញអ្នកព្រោះឥឡូវនេះក្នុងចំការរបស់ពួកខ្ញុំគឺស្ទ្រូប៊េរីបានចេញផ្លែចេញក្តាប់មកហើយខ្លះមានទុំខ្លះខ្លះអញ្ចឹងណាវាអត់ទាន់ទុំហើយនឹងធំអស់ទេអញ្ចឹងខ្ញុំចង់បង្ហាញអ្នកអំពីផ្លែស្ទ្រូប៊េរីនេះសូមលោកអ្នកសូមបងយកពេលទេស្វាមីខ្ញុំក៏បានដាំវាយូរឆ្នាំហើយអញ្ចឹងទៅពេលដែលខែត្រជាក់វាក៏ស្លាប់ដល់ពេលខែរដូវផ្ការីកនិងរដូវក្តៅវាឆាប់ដុះមកវិញហើយវាក៏ចេញផ្កាចេញផ្លែដូចអ្នកទាំងអស់គ្នាបានឃើញហើយពួកយើងបានដាក់សំណាញ់លើវាដើម្បីកុំឲ្យសត្វឬក៏បាក់សៃស៊ីអញ្ចឹងណាភាគច្រើនគឺបាក់សៃវាហៅមកចាក់ហើយស៊ីអញ្ចឹងទៅបើយើងមិនដាក់សំណាញ់ទេគឺស្ទ្រូប៊េរីនេះគឺមិនបានមកដល់ពួកខ្ញុំទេគឺសត្វស៊ីទាំងអស់អញ្ចឹងទៅសម្រាប់ការពារដែលយើងទទួលបានផលគឺដាក់សំណាញ់យ៉ាងដូចដែលអ្នកអរគុណបានឃើញអញ្ចឹងទៅប្រហែលជាមិនយូរទេខ្ញុំនឹងទទួលបានផ្លែស្ទ្រូប៊េរីច្រើនដូចឆ្នាំទៅដូចជាឆ្នាំទៅខ្ញុំទទួលបានដូចជា10គីឡូជាងចូលចង20គីឡូទៅយើងហើយនេះឃើញក្តាប់ផ្លែស្ទ្រូប៊េរីទៅច្រើនណាស់ខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលបានផលឲ្យច្រើនដូចឆ្នាំទៅអញ្ចឹងហើយវាមាននៅសល់ផ្កាមានចេញបដាបដាមកចឹងខ្ញុំសប្បាយចិត្តតែទទួលបានផ្លែស្ទ្រូប៊េរីធម្មជាតិពិតនៅក្នុងចំការផ្ទះរដូវក្តៅរបស់ពួកខ្ញុំហើយស្វាមីខ្ញុំក៏ដឹងថាខ្ញុំចូលចិត្តស្ទ្រូប៊េរីអញ្ចឹងទៅក៏ដាំថែមទៀតក៏ដាំថែមឲ្យខ្ញុំប៉ុន្តែសង្ឃឹមថាយើងក៏ទទួលបានផលដូចគ្នានៅកន្លែងដែលយើងដាំផ្សេងទៀតផ្លែស្ទ្រូប៊េរីអញ្ចឹងណាឃើញផ្លែនេះចាប់តាមក្រហមហើយក្តាប់កន្លែងខ្លះច្រើនឃើញកន្លែងនេះយើងដាក់សំណាញ់ព្រោះយើងទៅដាំឆ្នាំទៅហើយអញ្ចឹងទៅយើងដាក់សំណាញ់ដោយសារយើងដាំខ្ទឹមសខ្ទឹមក្រហមក្បែរហ្នឹងអញ្ចឹងបើយើងដាក់សំណាញ់វាអត់សូវល្អចំពោះខ្ទឹមហើយនេះជាផ្លែស្ទ្រូប៊េរីតែវាទៅទៅចេញការដាំស្ទ្រូប៊េរីងាយស្រួលណាស់បងប្អូនហើយនេះគឺជាសាឡាត់ហើយនឹងបន្លែមួយចំនួននៅទីនេះដូចជា coriander ជីវ៉ាន់ស៊ុយអញ្ចឹងណាសាឡាត់គ្រប់មុខដែលស្វាមីខ្ញុំក៏បានដាំសម្រាប់ហូបហ្នឹងណាក្រមសេហៀទីមានអីចឹងដូចអ្នកអស់គ្នាបាន coriander បានអ្នកអស់គ្នាចូលចិត្តដាំចូលចិត្តធម្មជាតិមើលវីដេអូនេះគឺដឹងពេញចិត្តតែម្ដងគឺរបស់ធម្មជាតិតាមហូបខ្លួនឯងយើងមានសុវត្ថិភាពក្នុងការហូបហើយនៅទីនោះឃើញវាមានការ៉ុតយើងមានដាំបន្លែនៅទីនោះដូចអ្នកអស់គ្នាឃើញដូចជាការ៉ុតឬក៏ដាំខាត់ណាខ្ទឹមសខ្ទឹមក្រហមដំឡូងត្រាំចឹងណាដាំគ្រប់មុខស្វាមីខ្ញុំគាត់មានជំនាញខាងដាំដុះ20ឆ្នាំជាងហើយគាត់ធ្វើការផ្នែកនេះហើយនៅទីនេះមានស្តែកគ្រប់មុខគេទៅឆ្ងាញ់ឆ្ងាញ់ហើយសម្បូរដោយវីតាមីនតាមទំពាំងបារាំងដូចអ្នកអង្គឃើញហាស្ប៉ាផ្លែហ្នឹងឯនេះជាដើមពូហើយមានទូទីគេវាធំយើងអាចទទួលបានផ្លែដូចឆ្នាំទៅឆ្នាំទៅខ្ញុំទទួលបានផ្លែពូច្រើនណាស់ព្រោះស្វាមីខ្ញុំគាត់ដាំឥឡូវយើងដាំថែមច្រើនជាងឆ្នាំទៅហើយនេះដើមខាត់ណាដូចដែលខ្ញុំប្រាប់វាដុះមកដូចជាល្អល្អដែរអញ្ចឹងទៅយើងសង្ឃឹមថាកាត់ឆាឆាប់ហើយនេះដើមដំឡូងបារាំងដូចនេះអស់នេះឃើញទេនេះជាការដាំដុះឥឡូវវាដុះចេញមកហើយហើយវានឹងឆាប់បានផ្លែដំឡូងឆាប់នេះហើយនឹងដើមទេហើយនៅទីនេះខ្ញុំហើយនឹងស្វាមីខ្ញុំបានដាំបន្លែគ្រប់ប្រភេទនៅក្នុងចំការនេះជាមួយនឹងគាត់ក៏ពង្រៀនខ្ញុំដែរប៉ុន្តែខ្ញុំអត់សូវចាប់បានទេគាត់ពូកែដាំច្រើនជាងខ្ញុំហើយឥឡូវនេះមកដល់សួនច្បាររបស់ពួកខ្ញុំខ្ញុំចង់បង្ហាញអ្នកនៅផ្កាមួយចំនួនមានច្រើនប្រភេទផ្កានៅទីនេះវាមានគ្រប់ពណ៌វាមានពណ៌ផ្កាឈូកពណ៌ស្វាយដូចអ្នកអស់គ្នាឃើញខ្ញុំបេះតិចតួចបង្ហាញអ្នកអស់នេះហើយក្លិនវាក្រអូបមែនតើក្រអូបណាស់ហើយនៅទីនេះផ្កាគឺវាមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់អ្នករស់នៅទីនេះគាត់ចូលចិត្តដាំជំនឿហើយមិនថាជនជាតិទេអេស៊ីនយើងក៏ចូលចិត្តដាំដែរដើម្បីលម្អផ្ទះស្អាតមើលទៅស្រស់ស្រាយអញ្ចឹងណាជាមួយធម្មជាតិហើយនេះជាផ្កានៅក្រៅខ្នងខ្ញុំដូចអ្នកនេះឃើញវាមានច្រើនពណ៌មានពណ៌ស្វាយពណ៌សពណ៌ក្រហមពណ៌ផ្កាឈូកអញ្ចឹងណាហើយដើមលើ
ខ្ញុំក៏មានផ្កាដែរតែវាជ្រុះអស់ហើយនេះជាផ្កាមួយប្រភេទទៀតដែលមានពណ៌ពណ៌លឿងហើយចឹងតែខ្ញុំក៏ចង់បង្ហាញយ៉ាងអស់នេះបន្តទៅថាយើងមានអ្វីខ្លះនៅក្នុងសួនច្បាររបស់ពួកខ្ញុំហើយនេះជាផ្កាប្រភេទផ្សេងទៀតវាមានក្លិនស្រាលដូចទឹកអបចឹងក្អូបហើយយើងមានដើមក្រូចពណ៌លឿងវាចេញផ្លែខ្លះៗមកហើយហើយមើលឃើញផ្កាទេអឺនេះស្អាតវាស្អាតស្រស់ស្រាយហើយស្អាតមែនតើផ្កានៅទីនេះស្វាមីខ្ញុំគាត់បានដាំចឹងទេវាចេញមករាល់ឆ្នាំដើម្បីលម្អសួនច្បារផ្កាពណ៌សនេះក៏ស្អាតដែរហើយឃើញទេឃើញទេវាមានគ្រប់ពណ៌ដូចអ្នកទាំងអស់គ្នាបានឃើញចឹងទៅខ្ញុំក៏ចង់បង្ហាញអ្នកពីផ្កាផ្សេងទៀតដែលយើងមានមកតោះតទៅមុខទៀតនៅទីនេះដែលអ្នកទាំងអស់គ្នាឃើញនេះចូលចិត្តផ្កាមើលវីដេអូរបស់ខ្ញុំគឺពេញចិត្តតែម្ដងគោលហ្វោហើយចឹងផ្កានេះក៏មានក្លិនពណ៌លឿងរុសូលហ្វោផ្កាឈូកពណ៌សនោះក៏មានក្លិនដែរក្លិនវាខុសគ្នាដូចគ្នាទេហើយអាគោពណ៌ក្រហមនោះក្លិនវាខ្លាំងហើយពណ៌ស្វាយនោះក្លិនវាពេកហើយនេះក្លិនខ្លាំងហើយបាទឡើយនេះយើងបង្ហាញផ្លែឈើមួយប្រភេទដែលហៅថាប្លូពែតាប្រវ៉ៃស្នាត់នោះដូចអ្នកអននេះបានឃើញអ្នកណាចូលចិត្តធ្វើនំខេកអីក៏ស្គាល់ផ្លែនោះតែពួកខ្ញុំមានច្រើនណាស់នៅក្នុងចំការរបស់ពួកខ្ញុំតិចទៀតខ្ញុំអាចបេះវាបានហូបបានឆ្នាំទៅខ្ញុំបេះបានដូចជា10គីឡូជាង20គីឡូដាក់ចូលទូទឹកកកកហូបបានច្រើនខែដែរណាហើយនេះជាដើមផើមួយដែលអ្នកទាំងអស់គ្នាចូលចិត្តទីកោធ្វើ steak អញ្ចឹងទៅគេចៀនវាយកវាដាក់ជាមួយ steak ទៅក្លិនវាក្រអូបហើយយើងមានដាំដើម parsley coriander ឯនៅទីនេះថែមទៀតហើយនេះជាផ្កាពណ៌ស្វាយក្រអូបដែរផ្កានេះស្អាតហើយមានក្លិនប្រហើរអញ្ចឹងហើយមានដាំក្រូចសើចអីអញ្ចឹងនេះឆៃហ្នឹងខ្ញុំបេះវាច្រើនដងសម្រាប់ធ្វើស៊ុបអ្នកអស់នេះស្គាល់ហើយហើយយើងមានផ្ទះរដូវក្តៅនៅទីនេះពិតជាល្អណាស់យើងអាចដាំបានគ្រប់ប្រភេទបន្លែដែលយើងចង់បានខ្ញុំចង់បង្ហាញអំពីបន្លែនៅក្នុងនេះដែលយើងដាំមានផ្លែឈើលាយដែរមានទំពាំងបាយជូរពេលទៅវាចេញដាក់ចេញផ្កាមកហើយវាបានផលដូចឆ្នាំទៅហើយនេះផ្លែត្រប់អ្នកអរនេះស្គាល់ហើយតែជាផ្លែត្រប់ធម្មជាតិតែស្វាមីយើងដាំទឹកហូបហើយវាមានប្រទេសមានអីនៅក្នុងនឹងច្រើនទៀតតែពួកយើងបានដាំគាត់ដាំច្រើនប្រភេទណាពេលទៅហើយមានប្រទេសខៀវប្រទេសខមប្រទេសលឿងអញ្ចឹងណាហើយដូចអានេះវិញគឺទៅប៉ះធូមេតអាយដែលវាចាប់បានចេញផ្កាចេញក្តាប់បោះហើយឃើញទេធូមេតផ្លែធូមេតមកហើយហើយក៏អរគុណអ្នកទាំងអស់គ្នាបានចំណាយពេលមើលវីដេអូរបស់ខ្ញុំដល់ចប់ហើយជូនពរអ្នកទាំងអស់គ្នាមានសុខភាពល្អជួយចុច follow ដើម្បីលើកទឹកចិត្តទទួលបានវីដេអូក្រោយអរគុណច្រើនតាណាមកណាមានតែសុខភាពហើយជួបគ្នានៅវីដេអូក្រោយ Thank you so much for watching my video.Have a nice day and see you next video. Hi, hi. Bye.